ថាដាក់ចូលបេនដាក់ចូលគីបខ្សែក្រវ៉ាត់ថ្មីក្បួននៃការរៀបចំទុកដាក់ខ្សែក្រវ៉ាត់ចូលថ្មីរបស់ Club KKF នេះហើយគឺជាដែលថាដាក់ដើម្បីសែនអញ្ចឹងបងប្អូនបាទនេះថ្វាយព្រះគ្រូថាថ្វាយព្រះគ្រូតាមលឺបងប្អូនជ័យមីងជាបានមកលោកលោកតភុំប្រងហើយតាក្លឹបគេជាអេសណាគេចាក់ក្នុងប្រព័ន្ធគឺមើលទូបារមីសកូផុងគ្រូតយគ្រូផុងគឺបារមីអង្គដងការគឺបារមីគឺរដារតាមថាប្រតិឆាគឺបារមីហើយតាវិទ្យានៅកម្ពុជាក្នុងគឺបារមីលោកលោកតភុំប្រងហើយតាគុនចៅទាំងអស់ថ្ងៃនេះគឺតាមការបំស្រន់បែបបងអំពីសំណាក់ភាសាគីគីអេសពីសំណាក់ខ្ញុំចាស់ផងឲ្យកីឡាករជឿនល្វីបានលើកមុខលើកមាត់ជាតិថ្ងៃនេះក៏ធ្វើបានសម្រេចហើយបាននាំយកខ្សែប្រវត្តិមកពី Ivan World Champion Supreme Champion មកពីទីក្រុងហុងកុងប្រទេសចិនឥឡូវបានសម្រេចហើយចឹងសង្ឃឹមថាការប្រកួតក្រោយទៀតថាអីមិនថាអរុបទេសូមអរគុណបងបាត់ថែសាទឹកដីព្រៃភ្នំត្រង់មកទូសបារមីគ្រប់អង្គអស់ទេវតាថែសាមហាសវត្ថិឆាតលោកមេតបគុំត្រងថែសាការពារប្រជាជាតិកម្ពុជាសូមគុំត្រងថែសាការពារកីឡាករជឿនអ្វីព្រមទាំងកីឡាករគុណខ្មែរគ្រប់រូបដែលចេញទៅប្រកួតតំណាងឲ្យជាតិមានប្រភពសូមជួយប្រសិទ្ធពរជ័យឲ្យគូគាត់មានកម្លាំងធំពូខាងខ្លានិងនាំមកនៅជោគជ័យធំបន្តថែមទៀតនៅថ្ងៃនេះជឿនអ្វីធ្វើបានហើយនឹងឲ្យមាននាំមកខ្សែក្បាលយកមកស្វាយសម្រាប់ទីគូស្វាយទីសបារមីស្វាយលោកមានតតដោយដំណងប្រាថ្នាចឹងនេះជាខ្សែក្បាលទី2ហើយដែលទឹកដីហុងកុងដែលអ្វី